ជំរាបសួរនេះខ្ញុំជា model AI ដែលបង្កើតឡើងនៅ Atomy កម្ពុជាថ្ងៃនេះនាងខ្ញុំនឹងនាំលោកអ្នកឲ្យស្គាល់អំពីប្រសិទ្ធភាពនៃផលិតផលទាំង4ក្នុងឈុត4ប្រព័ន្ធរបស់ Atomy។ ទី1គឺក្រាមលាងសម្អាតផ្ទៃខាងក្នុងវាមានប្រសិទ្ធភាពសម្អាតគ្រឿង make up ក៏ដូចជាសជាតិកខ្វក់និងផុតដល់សំណើមក្នុងពេលតែមួយ។ទី2គឺ foam លាងមុខ Atomy វាជួយសម្អាតសារធាតុកខ្វក់ដែលនៅសេសសល់ក្នុងរន្ធរោមក៏ដូចជាសម្អាតសារធាតុកខ្វក់ដែលមាននៅលើស្បែកផងដែរ។ទី3គឺជាជែលសម្អាតកោសិកាចាស់ចាស់ដែលវាជួយសម្អាតកោសិកាចាស់ចាស់ដែលជាប់នៅលើផ្ទៃស្បែកធ្វើឲ្យស្បែកមានសភាពភ្លឺថ្លា។នៃទី4គឺជាម៉ាស់បិទមុខដែលវាមានប្រសិទ្ធភាពជួយបំរុងរន្ធរោមធ្វើឲ្យស្បែកភ្លឺរលោងតឹងណែនផងដែរកុំភ្លេចណាថែទាំស្បែករបស់លោកអ្នកជាមួយនឹងឈុតបំបត្តិAtomyរាល់ថ្ងៃលោកអ្នកនឹងទទួលបានស្បែកក្មេងជាងវ័យចាក់ជាមិនខាន។